ជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះផងដែរនាងខ្ញុំសូមលើកយកផ្លែឈើមួយប្រភេទសម្រាប់ធ្វើជាអាហារពេលព្រឹកនិងមានអត្ថប្រយោជន៍ចំពោះសុខភាពដែលមានឈ្មោះថាចេកទុំបើទោះបីជាអ្នកដឹងថាអាហារពេលព្រឹកមានសារៈសំខាន់ដល់សុខភាពក៏ដោយប៉ុន្តែមិនមែនមានន័យថារាល់អាហារដែលអ្នកទទួលទានទាំងអស់នោះបានផ្ដល់អត្ថប្រយោជន៍ដល់សុខភាពនិងរាងកាយរបស់អ្នកទាំងអស់នោះទេ ហើយដូចនេះទើបយើងនាំយកនៅអត្ថប្រយោជន៍នៃការទទួលទានផ្លែចេកទុំសម្រាប់ធ្វើជាអាហារពេលព្រឹកដែលមានអត្ថប្រយោជន៍ដល់សុខភាពនិងរាងកាយជាច្រើនខាងក្រោមនេះនាងខ្ញុំនឹងលើកមកបង្ហាញអំពីអត្ថប្រយោជន៍សំខាន់ៗរបស់ផ្លែចេកទុំចំពោះសុខភាពមួយជួយសម្រកទម្ងន់ផ្លែចេកគឺជាអាហារដែលមានកាឡូរីទាបដែលអ្នកអាចទទួលទានសម្រាប់អាហារពេលព្រឹកបាននិងធ្វើឲ្យអ្នកមានអារម្មណ៍ឆ្អែតក្នុងរយៈពេលយូរ ហើយជាពិសេសរៀបរៀងការទទួលទានអាហារសម្រន់ច្រើនក្នុងអំឡុងពេលធ្វើការងារ 2. ជំរុញការរំលាយអាហារផ្លែចេកគឺជាអាហារពេលព្រឹកដ៏ល្អសម្រាប់ពោះវៀននិងក្រពះព្រោះវាពិតជាមានសភាពងាយស្រួលក្នុងការរំលាយអាហារ 3. ជួយកាត់បន្ថយអាការៈចាញ់កូនចំពោះស្ត្រីដែលមានផ្ទៃពោះចំពោះស្ត្រីមានផ្ទៃពោះដែលមានបញ្ហាចាញ់កូននេះពេលគឺអាចជួយដោះស្រាយបានជាមួយនឹងការទទួលទានចេកទុំ សម្រាប់អាហារពេលព្រឹកព្រោះវាមានប្រសិទ្ធភាពក្នុងការបំបាត់អាការៈក្អួតចង្អោរបានយ៉ាងល្អ 4. ការពារការទល់លាមកនិងការលាងសម្អាតពោះវៀនធំចេកទុំសម្បូរទៅដោយជាតិកាកសរសៃខ្ពស់ដែលអាចជួយឲ្យចលនាពោះវៀនមានសភាពប្រសើរឡើងនិងរារាំងមិនឲ្យមានបញ្ហានៃការរំលាយអាហារដូចជាការទល់លាមក 5. ជួយផ្តល់ថាមពលដោយសារតែកម្រិតខ្ពស់នៃកាបូអ៊ីដ្រាតប្រូតេអ៊ីននិងជាតិខ្លាញ់ដែលមានសុខភាពល្អទាំងនេះអាចធ្វើឲ្យជីកទុំក្លាយជាធនធានថាមពលដ៏ល្អឥតខ្ចោះសម្រាប់អ្នកដូច្នេះផ្លែឈើមួយប្រភេទនេះគឺសមស្របសម្រាប់អាហារពេលព្រឹកដែលអ្នកចាំបាច់ក្នុងការរក្សាថាមពលជាច្រើនរហូតដល់ថ្ងៃត្រង់ 6. ជួយបង្កើនមុខងារខួរក្បាលសារធាតុពូតាស្យូមជាសារធាតុរ៉ែនៅក្នុងផ្លែចេកដែលមានសារៈសំខាន់ក្នុងការបង្កើនមុខងារខួរក្បាល ដូច្នេះបើសិនបានអ្នកចង់ជំរុញការគិតឲ្យបានល្អនោះអ្នកអាចជ្រើសរើសផ្លែចេកទុំសម្រាប់ទទួលទាន 7. ជួយព្យាបាលជំងឺខ្វះឈាមនៅក្នុងផ្លែចេកសម្បូរទៅដោយជាតិដែកដែលព្យាបាលសភាពស្លេកស្លាំងឬហៅថាជំងឺខ្វះឈាមបានយ៉ាងមានប្រសិទ្ធភាព លើសពីនេះទៅទៀតវីតាមីន B នៅក្នុងផ្លែចេកក៏ជួយឲ្យរាងកាយរបស់យើងបង្កើនការផលិតកោសិកាក្រពះឈាមក្រហមផងដែរ 8. ជួយត្រួតពិនិត្យសម្ពាធឈាមការយកផ្លែចេកទុំមកទទួលទានសម្រាប់ធ្វើជាអាហារពេលព្រឹកអាចជួយអ្នកក្នុងការគ្រប់គ្រងសម្ពាធឈាមបានយ៉ាងល្អព្រោះបរិមាណប៉ូតាស្យូមដែលមាននៅក្នុងផ្លែចេកទុំបានដើរតួនាទីក្នុងការត្រួតពិនិត្យសម្ពាធឈាម 9. ជួយឲ្យឆ្អឹងរឹងមាំចេកទុំអាចទប់ស្កាត់ការបាត់បង់ជាតិកាល់ស្យូមតាមរយៈការបន្ទោបង់ដូច្នេះផ្លែចេកទុំជាប្រភពនៃជាតិកាល់ស្យូមនិងផូស្វ័រដែលជួយការពារឲ្យឆ្អឹងរឹងមាំនិងមានសុខភាពល្អសូមអរគុណដែលបានតាមដានវីដេអូតាំងពីដើមរហូតដល់ចប់សូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូជុំវិញចំណេះដឹងថ្មីៗ